មហាសេដ្ឋីមានបំផុតនៅអាស៊ីរៀបចំពិធីមង្គលការសម្រាប់គូស្នេហ៍ក្រីក្រចំនួន50គ្រួសារស្រាស្រទុនជួបជុំបានយូរកាលពីថ្ងៃទី2ខែកក្កដាទីភ្នាក់ងារសារព័ត៌មានអាប៉េបានចុះផ្សាយថាមហាសេដ្ឋីមានបំផុតនៅអាស៊ីលោក Mukesh Ambani និងភរិយា Nita Ambani បានរៀបចំពិធីមង្គលការជូនដល់គូស្វាមីភរិយាដែលមានជីវភាពក្រខ្សត់និងមិនបានរៀបការត្រឹមត្រូវចំនួន50គ្រួសារកម្មវិធីសប្បុរសធម៌របស់មហាសេដ្ឋីរូបនេះគឺត្រូវបានរៀបចំធ្វើឡើងនៅក្នុងទីក្រុង Navi Mumbai ប្រទេសឥណ្ឌាគណៈកម្មវិធីនេះបានធ្វើឲ្យគូស្នេហ៍50គ្រួសារនោះញញឹមបិទមាត់មិនចិត្តឡើយសូមជម្រាបដែរថាមួយរយៈចុងក្រោយនេះមហាសេដ្ឋីឥណ្ឌា Mukesh Ambani តែងតែចេញមុខធ្វើកម្មវិធីសប្បុរសធម៌នៅក្នុងប្រទេសខណៈវាត្រូវបានគេដឹងថាជាផ្នែកមួយនៃការលើកមុខលើកមាត់កូនប្រុសពៅលោក Anand Ambani ដែលនឹងត្រូវរៀបការនាពេលឆាប់ៗខាងមុខស្រាស្រទុនជួបជុំបានយូរ